បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាបាទសុខសប្បាយដែរទេថ្ងៃនេះបាទអញ្ចឹងគ្រូសុខសប្បាយធម្មតាទេបាទអញ្ចឹងកុំឲ្យខាតពេលវេលាអ្នកទាំងអស់គ្នាបាទយើងទៅសិក្សាទៅលើមេរៀនរបស់យើងបន្តទៀតបាទអញ្ចឹងថ្ងៃនេះតើគ្រូនាំយកមេរៀនអ្វីបាទពីអត្ថបទកសែតបាទដើម្បីសិក្សាទៅលើ vocabulary ហើយនិង grammar បាទអញ្ចឹងថ្ងៃនេះបាទនេះគឺជាចំណងជើងអត្ថបទបាទដែលចេញផ្សាយបាទដោយកសែតខ្មែរថែមបាទនៅថ្ងៃទី29នេះតែម្ដងបាទអញ្ចឹងចំណងជើងដែលថាភ្នំពេញ authorities reiterate no throwing waters or powder at Khmer New Year's បាទនេះគឺជា headline បាទហើយពណ៌ក្រហមនេះដឹងហើយគឺជា vocabulary ឬក៏ new words គេដែលគ្រូគិតថានឹងចែកជូនអ្នកទាំងអស់គ្នាបាទហើយពណ៌ highlight ពណ៌លឿងនេះគឺតកតងទៅនឹងគេហៅថា grammar គឺគេហៅថា relative clause ឬក៏ adjective clause បាទបើអញ្ចឹងយើងមើលមុននឹងចាប់ផ្ដើមរៀនអាននិងបកប្រែបាទយើងទៅសិក្សាទៅលើ vocabulary បាទនេះគឺជា vocabulary បាទចឹងយើងមើលទី1បាទពាក្យទី1គឺថាយើងអានថា maintain បាទយើងអានថា maintain បាទជាបទថែរក្សាឬក៏ថែទាំបាទអញ្ចឹងពាក្យនេះគឺ stress នៅព្យញ្ជទី2បាទ maintain គេ maintain and the next word it is dignity បាទ dignity អញ្ចឹងយើងអាន dignity គឺបទភាពថ្លៃថ្នូរ okay one more is ban បាទ ban this is noun យើងបទថាការហាមឃាត់បាទ ban unruliness okay unruliness ពិបាកគ្រប់គ្រងបាទ upcoming គេដែលនឹងកើតមានឆាប់នេះបាទនឹងកើតឆាប់នេះបាទ appeal បាទ appeal to ជា verb យើងមកថាអំពាវនាវអូខេពាក្យបន្តមកទៀតនោះគឺពាក្យនេះបាទគឺវែងប៉ុន្តែយើងអានថា intoxicated okay intoxicated បាទស្វឹងសាឬក៏ដែលប្រើប្រាស់ថ្នាំបាទ okay one more word it is strictly បាទយ៉ាងតឹងរ៉ឹងបាទយ៉ាងតឹងរ៉ឹងពាក្យមកក្រោមពីនេះគឺយើងអានថា explosive បាទយើងបកថារំសេវផ្ទុះឬក៏របស់ដែលផ្ទុះជាផ្ទុះអូខេ caution បាទ caution នេះគឺប្រុងប្រយ័ត្នបាទប្រុងប្រយ័ត្ន property បាទគឺទ្រព្យសម្បត្តិ and the last one is folk game គឺល្បែងបុរាណរបស់ប្រជាជនខ្មែរយើងនឹងបាទបើចឹងនេះគឺពាក្យបាទគ្រូអានម្ដងទៀតណាគឺមានពាក្យ maintain dignity ban unruliness upcoming appeal to intoxicated strictly explosive caution property folk games បាទពាក្យទាំងអស់នេះណាបងប្អូននេះគិតថាវីដេអូមួយនេះមានប្រយោជន៍បាទសូមកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងហើយដើម្បីជាការលើកទឹកចិត្តបាទហើយអាចចែករំលែកវីដេអូនេះទៅកាន់អ្នកដទៃផងដែរបាទបើអញ្ចឹងកុំឲ្យខាតពេលបាទយើងនឹងទៅអានអត្ថបទទាំងមូលហើយយើងនឹងឃើញពាក្យនេះម្ដងទៀតណាហើយលោកគ្រូនឹងធ្វើការបកប្រែម្ដងទៀតផងដែរបាទអញ្ចឹងមកដល់ហើយបាទគឺគេដាក់ចំណងជើងថាភ្នំពេញ authorities reiterated no throwing water or powder at the Khmer New Year អូខេអញ្ចឹងយើងមើលពាក្យ authorities យើងបត់ថាអាជ្ញាធរបាទអាជ្ញាធរដែលយើងហ្នឹងបាទ
and reiterate បាទបញ្ជាក់សារឡើងវិញឬក៏និយាយឡើងវិញបាទអញ្ចឹងមានថាអាជ្ញាធរទីក្រុងភ្នំពេញបាទបានបញ្ជាក់ឡើងវិញឬក៏និយាយឡើងវិញថាម៉េចបាទចុច2នេះនិយាយថាម៉េចគេថា no throwing water បាទមានន័យថាគឺហាមបាទគប់ទឹកបាទឬចោលទឹកបាទ throwing គឺគប់ឬក៏កង្វែងបាទអញ្ចឹងហាមគប់ទឹកហើយហាមគប់មួយទៀតបាទគឺគប់ម្សៅបាទគប់ម្សៅនៅឯពិធីបុណ្យចូលឆ្នាំថ្មីបាទនេះគឺធ្វើរឿងរ៉ាវតទៅនឹងបុណ្យចូលឆ្នាំថ្មីរបស់យើងបាទអញ្ចឹងតើខ្លឹមសារហ្នឹងវាមានយ៉ាងណាខ្លះបាទសូមសិក្សាទាំងអស់គ្នាបាទតោះចាប់ផ្ដើមអូខេ Are you ready? Okay, let's go. ចឹងមើលគេថា in order to maintain security, safety, order and public order in Phnom Penh as well as to preserve the national tradition and beautiful dignities of our nation, Phnom Penh Municipal Administration has stressed its ban on all forms of activities like throwing water, throwing powder, and general unruliness during the upcoming Khmer New Year. បាទអញ្ចឹងយើងមើលពាក្យ highlight ក្រហមគឺមានចំនួន5ពាក្យបាទដែលយើងបានដឹងរួចហើយគឺពាក្យ maintain បាទយើងបកថាថែរក្សា dignity នេះគឺភាពថ្លៃថ្នូរបាទ ban ហ្នឹងគឺការហាមឃាត់បាទអានេះពាក្យ Unruliness ហ្នឹងគឺភាពពិបាកក្នុងការគ្រប់គ្រងបាទភាពពិបាកក្នុងការគ្រប់គ្រងបាទ upcoming នេះដែលនឹងកើតមានឡើងក្នុងពេលឆាប់ៗនេះឯងអញ្ចឹងយើងមើលឡើងមកបកពីលើតែម្ដងមកគេថានៅក្នុងគោលបំណងបាទពាក្យថា in order to អញ្ចឹងក្នុងគោលបំណងថែរក្សានៅសុវត្ថិភាពបាទពាក្យថា security នេះសុវត្ថិភាពសុវត្ថិភាពនេះអូខេsorry អញ្ចឹងនៅក្នុងគោលបំណងថែរក្សានៅសន្តិសុខបាទពាក្យថា security នេះយើងបកថាសន្តិសុខវិញណាមិនបកថាសុវត្ថិភាពបាទច្រឡំជាមួយពាក្យ safety បាទ safety នេះគឺសុវត្ថិភាពហើយពាក្យ security នេះសន្តិសុខបាទអញ្ចឹងក្នុងគោលបំណងថែរក្សានៅសន្តិសុខសុវត្ថិភាពបាទ order សណ្ដាប់ធ្នាប់បាទចាំបត់ថាសណ្ដាប់ធ្នាប់បាទហើយនឹងសណ្ដាប់ធ្នាប់សាធារណៈបាទ public order សណ្ដាប់ធ្នាប់សាធារណៈនៅក្នុងទីក្រុងភ្នំពេញនោះព្រមទាំងបាទពាក្យថា as well as ហ្នឹងបត់ថាព្រមទាំងការពារឬក៏អភិរក្សបាទការពារឬក៏អភិរក្ស preserve បាទនៅប្រពៃណីជាតិបាទប្រពៃណីជាតិអង់គ្លេសថា national tradition ហើយនឹងភាពថ្លៃថ្នូរដ៏ផូរផង់ដ៏ស្រស់ស្អាតបាទ beautiful dignity បាទយើងមកថាភាពថ្លៃថ្នូរដ៏ផូរផង់របស់ជាតិយើងនោះបាទយើងបកនេះមកគឺ municipal administration ហ្នឹងយើងបកថារដ្ឋបាលក្រុងបាទរដ្ឋបាលក្រុងភ្នំពេញគាត់បានសង្កត់ធ្ងន់ទៅលើថាវាគឺជាការហាមឃាត់បាទគឺជាការហាមឃាត់បាទទៅលើគ្រប់ទម្រង់ទាំងអស់នៃសកម្មភាពបាទអញ្ចឹងគ្រប់ទម្រង់ទាំងអស់នៃសកម្មភាពបាទ forms of activity ហ្នឹងគឺគ្រប់ទម្រង់នៃសកម្មភាពទាំងអស់ហ្នឹងបាទដូចជាបាទ like ដូចជាការគប់ទឹកបាទការគប់ម្សៅហើយនឹងការពិបាកក្នុងការគ្រប់គ្រងជាទូទៅបាទនៅក្នុងកំឡុងពេលពិធីបុណ្យចូលឆ្នាំថ្មីខ្មែរដែលនឹងកើតឡើងក្នុងពេលឆាប់ៗនេះបាទអញ្ចឹងនេះគឺអាជ្ញាធរគាត់បានធ្វើការហាមឃាត់បាទមិនឲ្យសកម្មភាពទាំងអស់ហ្នឹងកើតមានទេបាទភ្នំពេញ Capital Administration appealed to people especially young people, young men, women, students, and workers
to បាទយើងអានប៉ុណ្្នឹងសិនទៅអញ្ចឹងcapital administration នេះយើងបកថារដ្ឋបាលរាជធានីភ្នំពេញបាទដូចនឹងពាក្យនេះដែរដូចនឹងពាក្យភ្នំពេញ municipal administration បាទដូចគ្នាអញ្ចឹងរដ្ឋបាលទីក្រុងភ្នំពេញគឺបានអំពាវនាវទៅដល់ប្រជាជនទាំងអស់បាទ the people បាទ appeal to នោះគឺអំពាវនាវបាទជាពិសេសហ្នឹងគឺ young people បាទគឺមនុស្សក្មេងៗហ្នឹងបាទប្រជាជនក្មេងៗឬក៏ young man បាទបរិសឬក៏ស្ត្រីក្មេងៗហ្នឹងហើយនឹងសិស្សហើយនឹងកម្មករនយោជិកផ្សេងៗបាទទី1បាទទី1ទៅធ្វើអីគេបាទ the first obey the road traffic law and do not drive while intoxicated to avoid accident បាទពាក្យ intoxicated ហ្នឹងស្រវឹងបាទស្រវឹងស្រាណាដែលមានស្ថានភាពស្រវឹងបាទអញ្ចឹងអំពាវនាវឲ្យប្រជាជនទាំងអស់នឹងក្មេងៗទាំងសិស្សសាលាទាំងអស់គ្នាហ្នឹងបាទទី1គឺគាត់មិនត្រូវធ្វើយ៉ាងម៉េចបាទគឺគាត់ត្រូវធ្វើយ៉ាងម៉េចខ្លះទី1គាត់ត្រូវ obey បាទ obey ហ្នឹងគឺគោរពណាគឺធ្វើការគោរពនៅច្បាប់ចរាចរណ៍ផ្លូវគោកបាទ obey the road traffic law បាទគឺច្បាប់ចរាចរណ៍ផ្លូវហ្នឹងបាទច្បាប់ចរាចរណ៍ផ្លូវគោកហ្នឹងហើយមិនត្រូវបើកបាទមិនត្រូវបើកបរទេបាទខណៈពេលដែលស្រវឹងបាទ while intoxicated បាទដើម្បីអីគឺដើម្បីជៀសវាងនៅគ្រោះថ្នាក់ចរាចរណ៍បាទ and second all form of illegal gambling are strictly prohibited បាទ prohibited មកអញ្ចឹងទី2ចំណុចទី2គឺថាគ្រប់ទម្រង់នៃល្បែងស៊ីសងខុសច្បាប់ទាំងអស់បាទ illegal ដែលខុសច្បាប់ gambling គឺល្បែងភ្នាល់បាទស៊ីសងហ្នឹងបាទទាំងអស់ហ្នឹងគឺត្រូវបានហាមឃាត់យ៉ាងតឹងរ៉ឹងបាទ prohibited ហ្នឹងគឺហាមឃាត់ strictly យ៉ាងតឹងរ៉ឹង thirdly it is forbidden to play water throwing games throwing colored or dirty water throwing bags of water paint charcoal or powder and throwing waters and powder at the people who are traveling by vehicle because it can lead to accidents បាទទី2នោះគឺវាក៏ត្រូវបានគេហាមឃាត់ផងដែរបាទពីថា forbidden ត្រូវបានគេហាមឃាត់ផងដែរមិនឲ្យធ្វើអីបាទគឺមិនត្រូវលេងបាទលេងល្បែងគប់ទឹកទេបើមិនឲ្យលេងល្បែងគប់ទឹកដាក់គ្នាទេហើយនឹងការគប់នៅទឹកដែលមានជាតិកខ្វក់ឬក៏មានពណ៌ដាក់គ្នាដែរបាទអញ្ចឹង throwing color order sea water ហ្នឹងគឺសម្រាប់លើទឹកដែលមានកខ្វក់ហើយនឹងមានពណ៌បាទអញ្ចឹងហាមមិនឲ្យលេងគប់ទឹកទេមួយទៀតគឺការហាមមិនឲ្យធ្វើអីគឺហាមគឺគប់ថង់ទឹកបាទ bags of water គឺការគប់ថង់ទឹកមានយើងច្រកទឹកដាក់ក្នុងស្បោងថង់ហើយគប់ដាក់គ្នាហ្នឹងក៏គេអត់ឲ្យលេងដែរបាទមួយទៀតគឺតាក់ទងជាមួយនឹងpaint បាទគឺថ្នាំបាទលាបពណ៌បាទយកមកលេងបាទយកមកប៉ាតដាក់គ្នាបាទថ្នាំលាបពណ៌មួយទៀតគឺការខ្ជូងបាទយកខ្ជូងបាទខ្ជូងបៀកខ្ជូងបាទឬក៏ម្សៅបាទម្សៅយើងហ្នឹងហើយនឹងការគប់ទឹកហើយនឹងម្សៅដាក់មនុស្សម្នាបាទដែលកំពុងធ្វើដំណើរតាមយានយន្តបាទពីព្រោះវាអាចនាំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងត្រង់កន្លែង who are traveling by vehicle បាទនេះ who នេះវាយើងមិនបកថាអ្នកណាទេយើងបកថាដែរដោយសារគេប្រើប្រាស់វាជា adjective clause ឬគេហៅថា relative clause បាទគឺជាក្រុមពីពាក្យមួយបាទដែលមានប្រធានមានគេសព្ទទៅបាទហើយការងាររបស់វាគឺសម្រាប់ modify ទៅឲ្យ noun ដែលនៅក្នុងមុខវានឹងឯងណាអញ្ចឹងដែល traveling បាទដែលធ្វើដំណើរតាមយានយន្តបាទ
យ៉ាងណាគេធ្វើដំណើរតាមយានយន្តបាទគឺមនុស្សនេះបាទអញ្ចឹងពាក្យដែល highlight ពណ៌លឿងហ្នឹងគឺសម្រាប់ modify ទៅឲ្យ people នេះឯងបាទហ្នឹងគឺជាលក្ខគេប្រើជា relative clause បាទអញ្ចឹងសំមុខទៀតបាទទី4 fourth prohibit the import distribution purchase and sale of fireworks and all kinds of explosives that can cause surprise, cause insecurity, and affect the order and safety of citizens and passengers. អូខេអញ្ចឹងទី4បាទទី4គឺហាមឃាត់អីខ្លះទៅលើការនាំចូលបាទនេះ imported ស្អីគេនាំបាទនាំចូលហើយនឹងការចែកចាយ distribution ការទិញបាទ purchase ការទិញហើយនឹងការលក់នៅកំជ្រួចបាទ sale of fire បាទ fire គឺកំជ្រួចបាទហើយនឹងប្រភេទទាំងអស់នៃរំសេវផ្ទុះបាទគ្រប់ប្រភេទទាំងអស់នៃរបស់របរដែលមានជាតិផ្ទុះហ្នឹងបាទ explosive ហ្នឹងដែលអាចធ្វើឲ្យបង្កមានការភ្ញាក់ផ្អើលបាទ surprise ផ្អើលហើយអាចបណ្ដាលឲ្យមានបាទ cause បណ្ដាលឲ្យមានអសន្តិសុខបាទ insecurity បាទអសន្តិសុខហើយក៏ជាឥទ្ធិពលទៅលើសណ្ដាប់ធ្នាប់និងសុវត្ថិភាពនៃប្រជាពលរដ្ឋនិងអ្នកធ្វើដំណើរបាទអញ្ចឹង citizens យើងបកថាប្រជាពលរដ្ឋ passengers យើងបកថាអ្នកធ្វើដំណើរបាទ Fifth, participate in fire prevention with caution, especially with candles, incense sticks, electric stoves to maintain property, personal life and others. បាទយើងមើលពី caution នេះគឺប្រុងប្រយ័ត្ន property ទ្រព្យសម្បត្តិអញ្ចឹងចំណុចទី5ដែលត្រូវហាមឃាត់បាទចំណុចទី5ដែលត្រូវធ្វើបាទគឺមិនហាមក៏គឺត្រូវចូលរួមបាទ participate in បាទត្រូវចូលរួមការពារកុំឲ្យមានអគ្គិភ័យដោយមានការប្រុងប្រយ័ត្នបាទអញ្ចឹងប្រុងប្រយ័ត្នការពារកុំឲ្យមានអគ្គិភ័យកើតឡើងបាទចូលរួមបងប្អូនគ្នាបាទជាពិសេសជាមួយនឹងភ្លើងទៀនតែម្ដងបាទជាមួយភ្លើងទៀនជាមួយនឹងភ្លើងធូបបាទ incense stick ធូបបាទជាមួយទៀនជាមួយធូប and electric stove បាទជាចង្ក្រានហ្គាសជាងហ្នឹងបាទចង្ក្រានអគ្គិសនីបាទចង្ក្រានអគ្គិសនីគឺដើម្បីរក្សានូវទ្រព្យសម្បត្តិបាទនៅជីវិតផ្ទាល់ខ្លួននិងអ្នកដទៃផងដែរបាទ encourage people and young men and women to participate in Khmer folk games in a large numbers បាទអញ្ចឹងទី6នោះគឺជំរុញឲ្យប្រជាពលរដ្ឋហើយនឹងក្មេងប្រុសក្មេងស្រីទាំងអស់ហ្នឹងក្មេងស្រុសក្មេងស្រីបាទគឺក្មេងគឺចូលរួមនៅក្នុងល្បែងបុរាណខ្មែរយើងបាទបុរាណខ្មែរយើងឲ្យបានទូលំទូលាយឲ្យបានច្រើនបាទឲ្យបានច្រើនបាទបើចឹងនេះគឺជាតកតងការរៀនអាននិងការបកប្រែបាទបើសិនជាបកទៅមានការខ្វះខាតឬលើសលួសយ៉ាងណាក៏សូមអធិស្ឋានផងដែរបាទអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងទេបាទអញ្ចឹងសូមអរគុណច្រើនសូមជម្រាបលាបាទ